អាយដាមរដ្ឋមន្ត្រីនៃភត្រាដឹកនាំគណៈប្រតិភូក្រសួងព័ត៌មានអញ្ជើញដាក់គម្រោងផ្កាគោរពវិញ្ញាណខន្ធសពមហាសទ្ធាភិរញ្ញានហ៊ីឡាយត្រូវជាឪពុករបស់អគ្គញាឈុនលៀងនិងអ្នកអគ្គញាសំអាងសហស្ថាបនិកក្រុមហ៊ុនវឌ្ឍនៈក្រុមនីរសៀថ្ងៃទី23ខែកក្កដាឆ្នាំ2024អាយដាមរដ្ឋមន្ត្រីនៃភត្រាដឹកនាំប្រតិភូជាថ្នាក់ដឹកនាំក្រសួងព័ត៌មានអញ្ជើញដាក់គម្រោងផ្កាគោរពវិញ្ញាណខន្ធសពមហាសទ្ធាភិរញ្ញានហ៊ីឡាយត្រូវជាឪពុករបស់អ្នកអគ្គញាឈុនលៀងនិងអ្នកអគ្គញាសំអាងសហស្ថាបនិកក្រុមហ៊ុនវឌ្ឍនៈក្រុមដែលបានទទួលមរណភាពកាលពីថ្ងៃសៅរ៍15កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី20ខែកក្កដាឆ្នាំ2024វេលាម៉ោង 6:12 នាទីព្រឹកក្នុងជន្មាអាយុ97ឆ្នាំដោយរោគគាពីតសពមហាសទ្ធាភិរញ្ញានហ៊ីឡាយត្រូវបានក្រុមគ្រួសារតម្កល់ធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនានៅភូមិគ្រឹះអ្នកអគ្គញាឈុនលៀងនិងអ្នកអគ្គញាសំអាងផ្ទះលេខ199មហាវិថីព្រះនរោត្តមសង្កាត់បឹងកេងកងទី1សង្កាត់បឹងកេងកងរាជធានីភ្នំពេញនៅក្នុងឱកាសដ៏ក្រៀមក្រំបំផុតនេះអាយដាមនៃភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានបានធ្វើសារលិខិតរំលែកមរណទុក្ខជូនចំពោះអ្នកអគ្គញាឈុនលៀងនិងអ្នកអគ្គញាសំអាងសហស្ថាបនិកក្រុមហ៊ុនវឌ្ឍនៈក្រុមព្រមទាំងក្រុមគ្រួសារដោយក្នុងសារលិខិតមានខ្លឹមសារថាតាំងនាមជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានខ្ញុំពិតជាមានសេចក្តីក្តុកក្តួលនិងរន្ធត់ចិត្តឥតឧបមាដោយបានទទួលដំណឹងដ៏ក្រៀមក្រំថាមហាសទ្ធាភិរញ្ញានហ៊ីឡាយត្រូវជាឪពុកបង្កើតឪពុកក្មេករបស់អ្នកអគ្គញាដែលបានទទួលមរណភាពគួរឲ្យអាឡោះអាល័យបំផុតការបាត់បង់មហាសទ្ធាភិរញ្ញានហ៊ីឡាយគឺជាការបាត់បង់នូវឪពុកបង្កើតឪពុកក្មេកនិងជីតាជីទីគោរពស្រឡាញ់ប្រកបដោយព្រហ្មវិហារធម៌សីលធម៌និងគុណធម៌ជាពិសេសគឺបានចិញ្ចឹមបីបាច់ថែរក្សាអប់រំបណ្ដុះបណ្ដាលបញ្ញាស្មារតីដល់កូនកូននិងចៅចៅឲ្យមានចំណេះដឹងជ្រៅជ្រះនិងក្លាយជាធនធានដ៏ល្អនៅក្នុងសង្គមជាមួយគ្នានេះមហាសទ្ធាភិរញ្ញានហ៊ីឡាយក៏ជាពុទ្ធសាសនិកមួយរូបដែលមានសទ្ធាជ្រះថ្លាដ៏ក្រៃលែងបានបូជាកម្លាំងកាយចិត្តធនធាននិងពេលវេលាដើម្បីរួមចំណែកក្នុងការងារមនុស្សធម៌និងត្រូវទ្រង់លើកស្ទួយវិស័យពុទ្ធសាសនានៅកម្ពុជាក្នុងវេលាប្រកបដោយសមណតុកដ៏ក្រៀមក្រំនេះអាយដាមរដ្ឋមន្ត្រីសូមសម្ដែងនូវការសោកស្ដាយស្រណោះអាឡាល័យពុនពេកនិងសូមចូលរួមរំលែកមរណទុក្ខជាមួយអ្នកអគ្គញាព្រមទាំងក្រុមគ្រួសារនិងសូមឧទ្ទិសកុសលបួងសួងដល់ដួងវិញ្ញាណខន្ធមហាសទ្ធាភិរញ្ញានហ៊ីឡាយសូមបានចាប់បដិសន្ធិនិងសោយសុខក្នុងសុគតិភពកំបីឃ្លៀងឃ្លាតឡើយកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល